ឈ្ងុយបន្តិចចាអញ្ចឹងឆាម្ដងរបស់យើងគឺរួចរាល់ហើយគឺរសជាតិឆ្ងាញ់ហាត Sustain អ្នកអរគ្នាជួបគ្នាជាមួយនឹងឃ្លីបវីដេអូថ្មីមួយទៀតហើយថ្ងៃនេះគឺយើងមានមុខពិសេសមែនតែនសម្រាប់យើងធ្វើញ៉ាំនៅផ្ទះរបស់ជាអាចជាសាច់ខ្លះបានណាចា៎ថ្ងៃនេះមុខរបស់យើងគឺឆាក្តៅជាមួយនឹងត្រីអណ្ដែងស្រែរបស់យើងចា៎ថ្ងៃនេះពិសេសមែនតែនដោយសារតែត្រីអណ្ដែងស្រែរបស់យើងនេះចា៎គឺមើលតែក្បាលក៏ដឹងដែរចង់ជាងកន្លះគីឡូចា៎មួយធំមែនតែនហើយគ្រឿងផ្សំរបស់យើងនេះគឺមានត្រីអណ្ដែងដែលខ្ញុំជម្រាបជូនណាចា៎ហើយមានគ្រឿងក្រីបើយើងនឹងដែលយើងបុកជាមួយនឹងគល់ក្រីម្ដងជាមួយនឹងចាអើយមានរឿងថារមៀតម្ទេសក្រហមរបស់យើងហើយជាមួយនឹងចាគឺសណ្ដែកដីរបស់យើងណាចាហើយមួយទៀតនោះចាលីងយើងមិនអត់បានទេគឺគេហៅថាម្រះព្រលជួយដាក់ចូលមែនតើហើយថានេះខ្ញុំជួយចិត្តណាហើយយើងក៏អាចលីងបន្លែផ្សេងៗបានណាដូចជាសណ្ដែកកង់ឬក៏ជាតួនយើងតាមជំនឿចិត្តថ្ងៃនេះខ្ញុំអត់បានដាក់ទេចាអញ្ចឹងតោះមកយើងនឹងបង្ហាញជួយពីវិធីចម្អិនទាំងអស់គ្នាចាចាំដឹងថាយើងអាចធ្វើពីអ្វីមួយជាឆ្ងាញ់មិនឆ្អាបតោះទស្សនាទាំងអស់គ្នាផ្ទះរបស់យើងបានបាក់លឹងក្តៅយើងចាក់ប្រេងឆាចូលចាយើងបន្ថែមប្រេងឆាក្រៅសិនចាយើងដាក់គ្រឿងចូលចាយើងបុកជាមួយខ្ទឹមសខ្ទឹមអីលីងនេះហើយក្បាលហើយមកពងវាអង្ដៃ40តែម្ដងដាក់ចូលThank you.
lại mà dưới mình ngon gì nhé, vô chặt thịt con ngò trên ngò tầm tường đó. Thì cái này chặt mặt cào tới rồi ăn thịt hiện tại của thiên đại có dưới những chuyện spot á, dân dân chặt ăn vùng một bia liền thịt nướng cứ cho anh tầm đường. Ok, ta dân cọp sẵn á. Chà, một hộp ở dưới cứ cho anh máy cứ dân còn có cứ dân đặt đi tôi còn có đặt từ và dưới cứ dân lại tầm đồn chờ mình khó ở đây kia cứ dân lại tầm đồn chờ tầm mình xem dân đây ở kia tới cứ dân hòa lầy bưởi dạ thở cà còn lại ở kia ជាមួយនឹងវីដេអូខ្លះៗរបស់យើងក្នុងបន្តទៀតអរគុណច្រើនជម្រាបលា